ជាសួរលោកពូបាទជាសួរលោកពូឈ្មោះអីដែរពូពេជ្រដារីពេជ្រពេជ្រដារីពេជ្រការីដារីការីបាទបាទជាបងប្អូនខ្មែរអ៊ីស្លាមឬក៏យ៉ាងម៉េចមែនទេមែនទេបាទខ្ញុំឮខ្មែរសុទ្ធបាទដារីការីហ្នឹងមែនការីដាដារីដារីហ៎បាទបាទអូដារីហ្នឹងបាទបាទបាទហើយលោកពូអញ្ជើញមករស់នៅទីនេះយូរនៅអឺយូរហើយខ្ញុំមែនតើអឺអតីតអតីតបាទអតីតកម្លាំងខ្មែរអូបាទបាទនៅម្លៃនេះយូរហើយអញ្ចឹងអូអញ្ចឹងជាអ្នករស់នៅម្លៃហ្នឹងហ៎បាទជាអ្នកអញ្ចឹងជាកម្លាំងប្រដាប់អាវុធរបស់ខ្មែរក្រហមបាទបាទឥឡូវយើងមិនទៅខ្លាចនៅនិយាយព្រោះបងប្អូនយើងអត់មានអីទៅប្រកាន់ទោសអូនដំណើរអីទៀតទេបាទគោរួមរស់នៅសុខដុមរមគ្នាមនីជាមួយគ្នាហើយសង្គមជាតិតែមួយហើយបើពូជាកម្លាំងខ្មែរក្រហមកាលនោះវាធ្វើមិនរបត់សង្គមយើងអញ្ចឹងអញ្ចឹងឥឡូវយើងបានដោះស្រាយចប់សះសាមេដឹកនាំខ្មែរក្រហមក៏ត្រូវបានគេកាត់ទោសអីហើយបាទបាទព្រោះរឿងរ៉ាវវាកើតតែពីលើក្បាលយើងយើងជាអ្នកចាំអនុវត្តដែរណាបាទតែក្បាលម៉ាស៊ីនមេដឹកនាំកាន់លើប៉ុណ្ណោះទេបាទពូក៏មិនចង់ទៅប្រយុទ្ធអីដែរវាវាចង់ធ្វើសង្គ្រាមក្នុងប្រទេសអញ្ចឹងទេឥឡូវយើងលុតទៅអតីតកាលនោះតិចមើលកាលនោះពូជួជើងនៅណាដែរអីអង្គភាពពូបានបានជំនឿទូលហើយថាជួជើងនៅម៉ាឡៃនៅស្រុកម៉ាឡៃនៅម៉ាឡៃបាទបាទហើយពេលដែលការធ្វើសមាហរណកម្មឆ្នាំ9ជាងហ្នឹងពូបាទ98ហ្នឹងពូនៅខាងមុខចូលជាមួយគ្នានឹងដែរបាទបាទនៅនៅក្នុងបណ្ដាសមាជិកបាទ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 តាំងពីដើមតោដល់ជាមួយគ្នានឹងហ្នឹងហើយមើលខ្ញុំចង់ដឹងតិចមើលយ៉ាងម៉េចដែរបើពេលដែលយើងតស៊ូប្រយុទ្ធរវាងគ្នាគ្នាចន្លោះនឹងបើពេល79មកហ្នឹងយ៉ាងម៉េចដែរស្ថានភាពនៅកន្លែងនេះប្រយុទ្ធគ្នាអញ្ចឹងខ្ញុំអត់ទេយុទ្ធគ្នាយ៉ាងស្វិតស្វាញដែរនៅកន្លែងតនេះតំបន់តនេះគឺតំបន់ប្រយុទ្ធស៊ីសាច់ហត់ឈាមកន្លែងក្តៅកគុកតនេះតំបន់នេះបន្ទុកទាញខាងរដ្ឋាភិបាលមកមកត្រឹមហ្នឹងខាងប្រែកហោគឺមកប្រយុទ្ធគ្នានៅម្ដុំតនេះនឹងកន្លែងចូលជើងបាទប្រយុទ្ធគឺអចិន្ត្រៃយ៍ទាំងយប់ទាំងថ្ងៃរបស់តែដាច់ពីរដ្ឋមន្ត្រីនៅបាទបាទទីកន្លែងបាទបាយរុញទៅរុញមកហ៊ុនវៃចូលអត់ចោះវៃចូលបានមកផ្លែតអញ្ចឹងឯយូណាហើយក៏ខាងនោះរុញមកវិញមកក៏ថយមកវិញមកបាទទៅមកទៅមកស្ថានភាពស្លាប់របួសអីយ៉ាងម៉េចដែរពេលប្រយុទ្ធគ្នាស្លាប់របួសមានជាបន្តបន្ទាប់បាទដល់តល់ចាប់មានជាបន្តបន្ទាប់ហើយគឺយើងយកទៅកន្លែងជាបាលនៅខាងព្រំដែនបាទនៅជាប់ព្រំដែននោះក្នុងមានពេទ្យសម្ដេចនាយករដ្ឋមន្ត្រីពេទ្យផ្នែកកហមបានអញ្ជើញដល់ហើយចូលអង្គពិធីទាំងមូលបាទក្រោតអបអរសាទរចំពោះការអញ្ជើញដល់របស់សម្ដេចដល់ពេលសម្ដេចប្រកាសឲ្យមានការចោះចូលធ្វើសមាហរណកម្មពេលនោះសบายចិត្តនឹងនឹងសាសនាអារម្មណ៍សบายចិត្តដើម្បីបញ្ចប់សង្គ្រាមគឺលែងមានស្លាប់តទៅទៀតបាទប្រយុទ្ធហោបហោឈាមតទៅទៀតអញ្ចឹងមែនថាក្នុងនាមជាអ្នកកាន់អាវុធកាន់អាវុធពេលនោះក៏មិនអែនចង់តែប្រយុទ្ធដែរមិនអែនចង់តែប្រយុទ្ធទេឲ្យថាខាងលើងលើត្រូវគ្នាចរចាស្រស់ស្រួលគ្នាគឺបញ្ចប់សង្គ្រាមចូលមកសង្គមជាតិតែមួយអត់មានបែងចែកទឹកដីឬពណ៌សម្បុរនៃខ្មែរក្រហមខ្មែរសខ្មែរខៀវទៀតទេចាំបាទបាទចាំកាលនោះក៏អត់តែលឺថាធួនតែលឺសบายចិត្តសบายចិត្តបាទសบายចិត្តហើយខ្ញុំចង់ដឹងលោកពូបន្តិចដែរដោយសារតែលោកពូជាអ្នករស់នៅតំបន់នេះបាទឥឡូវយ៉ាងម៉េចពេលតែធ្វើសមាហរណសមាហរណកម្មបញ្ចប់សង្គ្រាមចុង98មកដល់នេះវាជាង20ឆ្នាំ26ឆ្នាំហើយបាទអញ្ចឹងយ៉ាងម៉េចដែរតំបន់ម្លៃនេះ
្មាននៅដដែលទេឬក៏មានការវិវត្តអីមកមានការអភិវឌ្ឍជាបន្តបន្ទាប់ទៅតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលដែលបានក្រោយពីបញ្ចប់សង្គ្រាមមានការអភិវឌ្ឍផ្លូវថ្នល់ជាតិមានធ្វើរែងកសាងអភិវឌ្ឍនៅតាមបន្ទាត់ព្រំដែនបាទបានផ្លូវជាតិមួយខ្សែផ្លូវជាតិលេខ59ពីកូនតម្រៃដល់ប៉ៃលិននេះគឺសបៃរាជាអ្នកនៅព្រំដែនតាមមាត់អូព្រំដែនរហូតដល់ប៉ៃលិននេះគឺសបៃហើយប្រជាពលរដ្ឋធ្វើជាលបងការពារទឹកដីបាទមិនឲ្យចិត្តអ្នកចិត្តខាងយកបានដាច់ខាតមកជួបបន្ទាត់នេះបាទគឺនៅជាប់អូព្រំដែនពីដើមមកត្រឹមណាគឺនៅត្រឹមនឹងរាសាបានទាំងអស់បាទរស់នៅរហូតចឹងអត់មានបាត់អត់មានចូលបានទេប្រទេសជិតខាងមិនអាចយកទឹកដីបានមួយចឹងនិយាយមកនៅស្រុកម្លាយនេះវិវត្តខុសច្រើនពីមុនខុសច្រើនពីមុនក្រោយពីមានថ្នល់ជាតិរីកចម្រើនមកខ្សែរែងគេហៅសង្វាក់ថ្នល់ជាតិផលិតកម្មឯផ្សេងផ្សេងដែលយើងរីកតំណាក់តំណងប្រជាពលរដ្ឋខាងថៃខាងអីចេញចូលលក់ផលិតផលដែលយើងផលិតបានវិជាកសិករផលិតបានហ្នឹងគឺរីកចម្រើនជាមុនកាន់តែរីកចម្រើនជាលំដាប់បាទចឹងមានន័យថាសម្ដេចតេជោក្រោយពេលដែលយកបងប្អូនខ្មែរក្រហមចូលហើយមិនមែនទុកតវ៉ាន់នេះចោលទេចោលទេមានការអភិវឌ្ឍមានការដោះស្រាយបញ្ចប់អីវិវាទដីធ្លីចុងក្រោយនេះក៏ជាបរិវត្តកាន់តែសบายចិត្តគឺបាទបានមានការអភិវឌ្ឍដោយយើងបានឃើញបាទសម្បត្តិផលដែលពុទ្ធកាឡាយសម្ដេចបានមកអភិវឌ្ឍនៅតំបន់នេះបាទហើយជាអតីតខ្មែរជាអតីតកងកម្លាំងខ្មែរក្រហមហ្នឹងឥឡូវឃើញស្រុកទេអញ្ចឹងមានការពេញចិត្តលើការដឹកនាំអីបែបមិនដែរបាទមានការពេញចិត្តយ៉ាងខ្លាំងដោយសារឃើញមានការអភិវឌ្ឍរបស់រាជរដ្ឋាភិបាលទូទាំងប្រទេសមិនមែនតែតំបន់នេះទេគឺមានការរីកចម្រើនពិសេសនៅទីប្រជុំជនទីក្រុងនានាផ្សេងផ្សេងមានតំបន់អភិវឌ្ឍដោយនៅកំពង់សោមឬក៏ក្រុងវិសេនុអីគឺរីកចម្រើនណាបាទបាទកំពង់ផែយើងបាននាំចេញផលិតផលទៅក្រៅប្រទេសហើយមើលតាមកញ្ចក់ទូរទស្សន៍ព័ត៌មានខាង Fresh News បាទឃើញខ្ញុំតាមដានរហូតដែរមើលរហូតដែរបាទព័ត៌មានអតីតដែលយើងជាប្រជាជាតិមួយដែលធ្លាប់ឃើញស្រុកប្រទេសយើងវាខ្ទេចខ្ទំដល់ពេលឃើញរុងរឿងអញ្ចឹងមិនទៅអារម្មណ៍ពូសบายចិត្តយ៉ាងខ្លាំងដោយសារឃើញប្រទេសយើងមានសុខសន្តិភាពហើយមានការអភិវឌ្ឍទៅមុខកាន់តែរីកចម្រើនបាទកាន់តែជឿនលឿនបរទេសជិតខាងក៏មានប្រស័យតាក់ទងល្អជាមួយបរទេសជិតខាងនឹងទៅលើសកលលោកបាទមកឃើញប្រទេសបែបនេះបើកលេចទៅក្រោយវិញពូដែលនឹកថាស្រុកទេយើងបានជាប់សង្គ្រាមហើយមកមានការអភិវឌ្ឍបាទបើគិតពីសម័យនោះមិននឹកឃើញថាជីវិតយើងបាននៅសល់មកដល់សប្តាហ៍ថ្ងៃនេះផងបាទហើយក្រោយពីជីវិតយើងបានរស់រៀនមានឡើងវិញហើយក៏មានការអភិវឌ្ឍកលេចទៅមើលការអភិវឌ្ឍប្រទេសរបស់យើងគឺកាន់តែរីកចម្រើនហើយសប្បាយចិត្តយ៉ាងខ្លាំងបាទបាទអញ្ចឹងសម្រាប់ពូសុខសន្តិភាពដែលយើងកំពុងមាននឹងវាមានតម្លៃបែបមិនទៅសម្រាប់សង្គមជាតិយើងបាទបើនិយាយពីសុខសន្តិភាពគឺផ្ដល់ឲ្យប្រជាពលរដ្ឋផ្ដល់ឲ្យប្រទេសជាតិយើង
មានតម្លៃយ៉ាងខ្ពង់ខ្ពស់បំផុតគឺមានការទី1អភិវឌ្ឍមានការផ្សះផ្សាជាតិសង្គមជាតិដែលយើងនឹកស្មានមិនដល់រាប់រយឆ្នាំមកហើយបាទថាយើងនឹងមានសុខសន្តិភាពយូរអង្វែងដូចលើកនេះទេបាទជាអ្នកហែលឆ្លងក្នុងភ្លើងសង្គ្រាមលូនក្រាបក្នុងព្រៃរំដៅគ្រាប់អ្វីជាការក្រើនរំលឹកទៅដល់មនុស្សខ្មែរជំនាន់ក្រោយដើម្បីជួយគ្នានេះជ្រោងប្រទេសយើងឲ្យរក្សាបាននៅសុខសន្តិភាពកុំឲ្យមានសង្គ្រាមអីឡើងវិញអ្វីជាការផ្ដាំផ្ញើនិយាយសន្តិភាពនិងការអភិវឌ្ឍសុំផ្ដាំផ្ញើគឺសុំឲ្យយើងរួបរួមសាមគ្គីគ្នាកុំឲ្យបែកបាក់ហើយយើងរក្សាសន្តិភាពនេះឲ្យនៅគង់វង្សជារៀងរហូតតកូនតចៅរាប់រយឆ្នាំតទៅទៀតនេះជាការផ្ដាំផ្ញើរក្សាសន្តិភាពនេះឲ្យបានជាដាច់ខាតសន្តិភាពមានការយល់ឃើញអីមិនសម្រាប់ពូសម្រាប់អ្នកបន្តវេនរបស់កម្ពុជាគឺសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដែលអញ្ជើញមកសម្ពោធជីវិតផលនៅព្រឹកថ្ងៃនេះការដឹកនាំគាត់ជាមួយឆ្នាំគូគាត់សម្គាល់បែបណាខ្ញុំឃើញថាគណៈបកប្រជាជនផ្ដើមចេញពីគណៈបកប្រជាជននេះគឺមានការដឹកនាំល្អដែលធ្វើឲ្យអ្នកជំនាន់ក្រោយអាណត្តិទី7នេះកាន់តែបន្តវេនទៅមុខកាន់តែលឿនជាងពីមុនមកទៀតឃ្លាវខ្លាជាងមុនហើយក៏ផ្ដាំផ្ញើឲ្យសង្គមជាតិយើងទាំងមូលទាំងអ្នកដឹកនាំទាំងអ្នកធ្វើនយោបាយផ្សេងៗរួបរមសាមគ្គីគ្នាឡើងដើម្បីអភិវឌ្ឍប្រទេសឲ្យកាន់តែជឿនលឿនទៅមុខតចំនួនទៅក្មេងចំនួនក្រោយទៀតតែសម្រាប់ពូគាត់សង្កល់ឃើញពីភាពខ្លាំងអីយ៉ាងម៉េចដែររបស់សម្ដេចធិបតីឃើញចំណុចពិសេសគឺគាត់មានគេហៅថាបទពិសោធន៍ក្នុងការដឹកនាំប្រទេសនិងមានធនធានដើម្បីបន្តវេនដឹកនាំកាន់តែរីកចម្រើនធ្វើឡើងថែមទៀតដោយសារបើគិតជាធនធានរបស់ចំណេះដឹងរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីនេះគឺសុទ្ធតែជាបញ្ញវន្តសិទ្ធិជាក្មេងជំនាន់ក្រោយពូពេញទៅដោយតម្រេះវិជ្ជានិងបទពិសោធន៍មានសញ្ញាបត្រគ្រប់គ្រាន់ដើម្បីបន្តវេនដឹកនាំទៅមុខឲ្យបានកាន់តែលឿនរួមជាមួយចំណេះវិជ្ជាដែលគាត់មានរៀនសូត្រហ្នឹងប៉ុន្តែឆន្ទៈរបស់គាត់មួយឆ្នាំនេះមើលឃើញថាសម្ដេចធិបតីខំហ៎ប្រឹងទេអីយ៉ាងម៉េចពូមើលឃើញគាត់ខំហ៎បើតាមខ្ញុំមើលគឺដុតដៃដុតជើងឃ្លាវខ្លាប្រឹងប្រែងទាំងយប់ទាំងថ្ងៃតំណាក់តំណងទាំងក្នុងប្រទេសទៅក្រៅប្រទេសទាំងនយោបាយការទូតទៅលើឆាកអន្តរជាតិគឺឃ្លាវខ្លាគឺឆ្លៀសវៃហើយចេះបត់បែនតាមកលៈទេសៈនៃប្រទេសជាតិបច្ចុប្បន្នទៅលើជាមួយនឹងតំណែងសកលលោកបាទឃើញគាត់ថាល្អណាស់បាទមានរយៈពេលជាង1ឆ្នាំនេះគាត់ធានាបានសុខសន្តិភាពស្ថិរភាពហើយប្រឹងប្រែងដោះស្រាយបញ្ហាសេដ្ឋកិច្ចបញ្ហាក្នុងសង្គមអីផ្សេងផ្សេងជាច្រើនមិនចឹងព្រោះបាទនឹងមានការអភិវឌ្ឍបានល្អប្រសើរសមិទ្ធផលធំធំជាច្រើនដែលខ្ញុំបានពេញចិត្តដូចជាគេហៅផ្លូវទឹកផ្លូវទឹករបស់យើងនេះសេដ្ឋកិច្ចប្រជាជននេះគឺសំខាន់ណាស់សម្រាប់កូនចៅសម្រាប់សេដ្ឋកិច្ចប្រទេសកម្ពុជាអភិវឌ្ឍទៅមុខ
ខ្ញុំពេញចិត្តរីករាយចំណុចល្អល្អសមិទ្ធផលដែលបានសាងឡើងនឹងមានផ្លូវលបឿនលឿនសពកន្លែងទី1ទី2ទី3អីបន្តបន្តទៅមុខទៀតផ្លូវដែកផ្លូវទឹកផ្លូវគោកផ្លូវអាកាសបាទឃើញសមិទ្ធផលល្អល្អច្រើនតាមរយៈការមើលឃើញដំណើរមកជាងមួយឆ្នាំនេះសម្រាប់ពូរំពឹងថានាវាកម្ពុជាយើងជាមួយអ្នកដឹកនាំថ្មីបន្តទៅមុខឯងអត់មានថយក្រោយឯងបាទអត់មានរឿងថយក្រោយឯងគឺដើរទៅមុខហើយដើរកាន់តែលឿនជាងមុនបាទនេះចឹងអាចថាទៅមុខមួយអាណត្តិនេះហើយមួយអាណត្តិអីទៀតប្រហែលសង្គមយើងកាន់តែល្អប្រសើរច្រើនបាទបើបានកាន់តែច្រើនអាណត្តិគឺកាន់តែលឿនទៅមុខដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយហើយពិសេសដោយពួកខ្ញុំចាស់ចាស់បានមើលឃើញនៅពលឺការអភិវឌ្ឍដែលរីកចម្រើនទៅមុខនេះឲ្យកាន់តែលឿនថែមទៀតបាទព្រោះនៅសល់ពេលខ្លីសម្រាប់ជីវិតរបស់យើងអញ្ចឹងយើងគេហៅផ្ទះសាឬសៃក្លៀនដើម្បីនៅសម្លឹងឲ្យបានឃើញវែងឆ្ងាយការអភិវឌ្ឍរបស់ប្រទេសជាតិរបស់នាយករដ្ឋមន្ត្រីបាទអញ្ចឹងមែនថាចង់ឲ្យអ្នកបតវេនឹងអភិវឌ្ឍឲ្យបានលឿនដែរដើម្បីពូចង់ឃើញបានឃើញការអភិវឌ្ឍជឿនលឿនទំនើបស៊ីវិល័យរបស់សកលលោកដែលខ្មែរយើងខំប្រឹងប្រែងដើរឲ្យទាន់គេបាទឲ្យណាក៏ពេលដែលយើងបានត្រឡប់ទៅវិញយើងបានឃើញសង្គមនោះក៏ជារឿងរីករាយបាទបាទរីករាយមោទនភាពណាស់ចំណុចនេះបាទធ្លាប់តលូនក្រាបព្រៃឃើញសង្គមនេះដល់ពេលមកយើងសប្បាយបាទធ្លាប់តល្ងឹតសូនសុងដែលមិនបានឃើញបរិយាកាសខាងក្រៅធំទលាយបែបនេះដល់ពេលដែលជីវិតយើងចុងក្រោយហើយនេះបានឃើញគឺបាទរីករាយមោទនភាពចំណុចនេះអរគុណណាស់អញ្ចឹងវាជាភពសំណាងរបស់ប្រទេសជាតិយើងដែរដែលទេវតាបានផ្ដល់នៅអច្ឆរិយៈបុគ្គលដែលអស្ចារ្យដែលខ្លាំងមកបញ្ចប់សង្គ្រាមស្រុកយើងទេស្រុកយើងហើយកសាងស្រុកយើងឲ្យរីកចម្រើនទៅមុខបាទបាទបាទអរគុណណាស់បងណាបាទអរគុណ